បាយបាយតិចអស់អស់មកលើក្លឹបក្លឹបបងតែខ្យល់ខ្លាំងបង មើលដាក់ដាក់ដាក់អស់យ៉ាង ខ្លាំងបងអែបងអើ ទៅតិចទៅតិចទៅតិច ចាក់ដល់ដូរបាត់ហើយបងអើទៅចប់បាត់ហើយបងចឹងដូរហើយតតធាក់ស្ដីប្រូ បាទសួស្តី យ៉ាថ្ងៃនេះបាយខ្លាញ់កង្ហោកហើយថ្ងៃនេះ ខ្លែងខ្លែងខ្លែងងោខំ ចុះបាត់ខ្លាញ់ត្រីខ្លាញ់អីទៅណាហើយ ខ្លែងព្រីនៅក្នុងជ្រុក ខ្លាញ់ត្រីក្នុងជ្រុកបងនេះហើយយើងធ្វើផកថ្ងៃនេះខ្លាញ់កង្ហោកថ្ងៃនេះរូបរាងនៅល្អឡើយទេថ្ងៃនេះ នៅល្អតែគាត់ថាវាខ្ទេចនេះ បងណា ធ្លាក់ពេកធ្លាក់ឡើង ធ្លាក់អានេះតិចបង បាក់អស់ហើយចង់បាក់ បាទនេះតិច រៀងក្លឹប រៀងក្លឹបហ្នឹង អានឹងដូចមើលទៅដូចរៀងខ្យល់ដែរ នឹងខ្យល់ បើមានខ្លែងកដាស់ហោះហោះ ពុំមានខ្លាញ់កណ្ដាស់ហោះជាងណា មកមានខ្លែងកដាស់មកអែមហ្នឹង ហ្នឹង ហើយមើលរូបរាងវានៅដដែល គឺនៅស្អាតបងដូរឆ្អឹងអាចល្អជាងនេះ អង្គវា តែវាហៃស្បោង វាធ្លាក់ពេក ធ្លាក់ពេកមកនេះ ធ្លាក់ឡើង ឆ្អឹងដូចពុកហ្នឹងឆ្អឹង ចាំចាំពុកហើយ យ៉ាងផ្លាកដែរអីស៊ីពីក្នុងឆ្អឹងនេះ វាណាទៅដូចវាហាហើហ្នឹងតែគាត់ថាសាច់កណាត់នៅតែល្អ ព្រៃមកទៀតព្រៃដាច់ដាច់អស់ខ្លះ អេដាច់ដាច់ខ្លះដាច់ខ្លះ ព្រៃវាមុនច្រើនណា អូយច្រើន ដាច់អស់ខ្លះ ធ្លាក់ពណ៌តិចឥឡូវ ទុកចោលមកជា ចោលធ្លាក់ពណ៌តិច យ៉ាងហ្នឹងអត់បានប្រហោះខ្លែងអាវាបាក់បានធ្វើខ្លែងក្រាស់ហោះអែមនេះ បើសិនជាមានបើបានធ្វើខ្លាញ់ក្តារអ្នកហោះនេះគាត់ បងប្អូនបងប្អូនមើលដើមឈើបងប្អូនដើមឈើមើលឆោបដៃអានេះគាត់វាក្លឹប គាត់វាក្លឹប វាក្លឹបបងប្អូន បើយកឲ្យត្រីមកហោះមក បើខ្លែងត្រីហោះតែបងប្អូនហោះមកលើក្លឹបក្លឹបបងប្អូនតែខ្យល់ខ្លាំងបងប្អូន មើលដាក់ដាក់ដាក់អស់យ៉ាងចង់ចង់ខ្លាំង ខ្លាំងបងប្អូនអែមបងប្អូន ទៅតិចទៅតិចទៅតិចតោះ ដាក់ឡើងអូឡើងលើអីចាវេបងប្អូនទីវិញគេធាក់អស់បងប្អូនតែយើងចេះលេងវាអត់ដែរ វាយក្លឹបហ្នឹងបើទៅអត់ក្លឹបវិញ ចាក់ដល់ដូរបាត់ហើយបងប្អូនអឺទៅវិញចប់បាត់ហើយបងប្អូនចឹងដូរហើយតតធាក់បងប្អូន លើចង់ដល់ អឺចាប់ទៅជាប់បាត់ហើយ អឺចប់បាត់ តតធាក់មើល ចប់បាត់មិនចាស់ បងប្អូន អឺចប់បាត់ ទីធ្វើការយកវាវិញ អឺចប់ខ្លាំងបង អូខ្យល់ខ្លាំងមែនបង ចប់ ធាក់ តាំងបងអើយតាំង បងប្អូនដាច់តិចខ្លាចដាច់ទេបង អឺដាច់បាត់ អឺដាច់បាត់ អឺ ជឿទេចង់ទុយហើយចង់ទុយហើយចង់ទុយហើយ ដាច់ណា ដាច់ខ្សែខ្សែផុយទៀតខ្សែផុយ កតុយនៅលើដើមដង ទុយលើដើមដងបងប្អូនអើយណាអូចប់ហើយបងប្អូនបាយ អឺចប់បាត់ អូយថាទៅចង់ទុយដែរនោះតើយកអីពួក អត់យកទៅ ពួកហ្នឹងចង់ទុយទាញដាច់ទុយទៀតចប់ មានតពសងសងខ្សែបង ខ្សែ ចប់ បាត់ម្ចាស់ហើយ ខ្លែង ខ្សែ លើបងអើយទៅមើលទៅមើលខ្សោខ្លាំងទៀតអត់យូរមកអូយទីមកថតខ្សោលើបង បាក់ឡើងបាត់ហើយតែ អឺចាប់ ជាប់បាត់ហើយងោក អស់ហើយហ្នឹងបាត់អស់ អស់ហើយហ្នឹង អស់ខ្សែមកអស់ អស់ហើយបងអស់ហើយបងអស់ ចាប់បាត់ តឹងនេះទៀត ចាំមើលរកធ្វើខ្សែថ្មីបង ខ្សែកដាស់កដាស់លេងស្បាយ ខ្សែកដាស់មួយធ្វើខ្សែខំទុកមួយអូខ្យល់យូរម្ដងដែរ ខំវាធ្លាក់មុនទៅធ្លាក់ដល់ វាធ្លាក់ទេចង់ចោលបាត់មើលមើលអឺទីងណោ ទេអត់អី ទីងណោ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 លើវាធ្លាក់ទេ ទេបាត់ហើយណា ចាំមើលតាមទៅទៀតមើលបងប្អូនធ្លាក់អត់អត់ខ្យល់ខ្លាំងអត់ ចង់ទុយខាងចង់ទុយអូកុំអត់ធ្លាក់ទេចង់ទុយគេកាក់រកអីគុកហ្នឹងបងគុកវិញគុកវិញបាយយើងទៅដល់ខ្លាយយើង នេះបងដោ បាទកាក់ដែរ អ្នកនេះសុំបងដោទេ អូអត់ត្រូវទេត្រូវទេបងហើយ ខ្លាយនេះបើសិនជាធ្លាក់មកអាចនេះអាចដាច់ទៅទុយ អត់ដាច់ទេ នេះទៅនឹងអាចដាច់ទៅវាជាប់ អាចដាច់នៅតែឆ្អឹង វាជាប់ណាស់នេះអា ចង់ទុយដែរចង់មែកជាងដងដែរ អត់មកខាតខ្លាយអស់មួយបាទ កាត់អស់10000 10000បានខ្លាយហ្នឹង 3រៀល 3រៀលបង2000ឥឡូវទៅឥឡូវ ទៅធ្វើមិន តែប្រោយ សែតសែត ចង់វីដេអូមានប៉ុណ្ណា វីដេអូកាលនេះមានប៉ុណ្ណឹងទេនេះសល់ដល់ខ្សែ អីបើមានឱកាសក្រោយខ្ញុំធ្វើកន្លែងកដាបងប្អូនទស្សនាម្ដង លើកក្រោយធ្វើខ្លាញ់កដាស់និងខ្លាញ់ថងទុកហោះពេល ខ្យល់តែយូរម្ដងទេលែងមានខ្យល់ដូចខែ1ខែ2ខែ12ខែ11 នេះខែ4ហើយបងខែ5ហើយបងប្អូនអត់សូវមានខ្យល់តែពេលខ្លះមានខ្យល់បងប្អូនពេលខ្លះនៅមានចឹងបងហើយវាអត់សបោដូចមុនបងអើយស្ដាយបងថ្ងៃនេះមានប៉ុណ្ណឹងបងប្អូន bye bye. Bye.